ខេសួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីបាទនឹងហើយអ្នកនរគ្នាដូចជាអ្នកនរគ្នាមិនឃើញស្រាប់ហើយនេះជាការបង្កាត់ពូជ Red Fancy របស់ខ្ញុំដោយការបង្កាត់នេះដែរខ្ញុំបានធ្វើវីដេអូបង្ហាញដល់គ្នាទេអ្នកនរគ្នានេះខ្ញុំធ្វើវីដេអូបង្ហាញដល់គ្នានៅកូនត្រីរបស់ខ្ញុំដែលទៅនឹងញាស់បាន3ថ្ងៃឃើញថាមានសភាពច្រើនមែនទេអ្នកនរគ្នាច្រើនយកតែមែនទេណាបាទហ្នឹងហើយហើយនេះទៅនឹងញាស់បានរយៈពេលតែ3ថ្ងៃទេអ្នកនរគ្នាមិនដឹងតែថ្ងៃមុខហ្នឹងនៅសល់ច្រើនដូចឥឡូវនឹងអត់ទេបាទដោយសារតែឥឡូវអឺពងតែឲ្យស៊ីអាទីមៀនិងបាពងតែនៅមើលថែអញ្ចឹងយើងអត់ដឹងថានៅពេលថ្ងៃខាងមុខហ្នឹងនៅសល់ច្រើនដូចឥឡូវនឹងអត់ទេខ្ញុំប្រកាសបាន2សបុកអ្នកនរគ្នាពួក Red Fancy ហ្នឹងបាទបាន2សបុកហើយនេះជាសបុកទី1អ្នកនរគ្នាហ្នឹងហើយហើយវីដេអូនេះដែរគ្រាន់តែបង្ហាញដល់គ្នានៅកូនត្រីបាទខ្ញុំឃើញថាញាស់បានច្រើនមែនទែនអ្នកនរគ្នាឃើញថាខាប់បាទអ្នកនរគ្នាអាចមើលនៅក្នុងវីដេអូហ្នឹងបានបាទឃើញថាខាប់ដូចទឹកគ្រឿងអញ្ចឹងអ្នកនរគ្នាបាទភាសាសាមញ្ញយើងហៅថាខាប់ដូចទឹកគ្រឿងបាទឃើញថាញាស់ច្រើនមែនទែនអ្នកនរគ្នាយើងមិនដឹងថាថ្ងៃខាងមុខហ្នឹងនៅសល់ប្រហែលអីប្រហែលទេបាទដឹងតែឥឡូវទៅឃើញថាញាស់ច្រើនហើយឥឡូវហ្នឹងពងតែមើលថែហើយឲ្យស៊ីអាទីមៀបាទឃើញថាចេះស៊ីអាទីមៀហើយហ្នឹងហើយចំណែកសបុកមួយទៀតហ្នឹងអត់សូវច្រើនដល់សបុកនេះអត់សូវច្រើនដល់សបុកនេះទេអ្នកនរគ្នាតែលក្ខណៈដីច្រើនគួរសមដែរបាទតិចជាងនេះបាទតែសបុកទី1នេះឃើញថាញើសច្រើនអ្នកនរគ្នាញើសច្រើនមែនទែនឃើញថាលង្ខាប់បាទហ្នឹងហើយទៅញាស់បាន3ថ្ងៃទេអ្នកនរគ្នាបាទញាស់បាន3ថ្ងៃចឹងគេរំពឹងសង្ឃឹមថានឹងសល់ច្រើនដូចនៅវិតូចៗនេះចុះអ្នកនរគ្នាបាទនេះជាការរំពឹងអ្នកនរគ្នាបាទបាទនេះជាសបុកទី2អ្នកនរគ្នាអូច្រឡំអ្នកនរគ្នានេះនៅសបុកដដែលទេបាទអត់ដល់សបុកទី2ទេបាទខ្ញុំធ្វើការបិទវិញសិនធ្វើការក្របនេះជាសបុកទី2អ្នកនរគ្នាបាទនឹងឃើញថាញាស់បានច្រើនដែរអ្នកគ្នាបាទច្រើនគួរសមដែរបាទតែអត់ដល់អាសបុកទី1ដែលខ្ញុំបង្ហាញដល់គ្នាមិញទេបាទអឺហើយត្រីនេះដែរអាយុទៅបាន3ថ្ងៃដូចគ្នាអ្នកគ្នាប្រកាសថ្ងៃទី1ជាមួយគ្នាបាទអ្នកគ្នាអាចមើលនៅក្នុងវីដេអូនឹងស្រាប់បាទឃើញថាកូនច្រើនអ្នកគ្នាបាទកូនច្រើនច្រើនហ្នឹងហើយផ្សិនធំឡើងនៅទាំងអស់អ្នកគ្នាបាទច្រើនបាទច្រើនមែនទែនហ្នឹងហើយខ្លាចតរយចំណីសៀតបានទេបាទច្រើនបាទហ្នឹងហើយមួយធុងបាទកូនរាប់រយអ្នកគ្នាកូនរាប់រយឃើញថាច្រើនមែនទែនដោយសារតែមេបាដោយសារតែមេហ្នឹងពងច្រើនអ្នកគ្នាយើងមិនប៉នជាមួយនឹងអាហារស្រស់បាទឃើញថាពងច្រើនមែនទែនហ្នឹងហើយឥឡូវយើងពងតែដាក់បាឲ្យនៅមើលថែបាទជាទូទៅរយៈពេលមួយអាទិត្យបើខ្ញុំដកបាអ្នកគ្នាមួយអាទិត្យទៅកន្លះខែយើងអាចធ្វើការដកបាបានហើយដោយសារកូនត្រីរបស់យើងអាយុនឹងរឹងមាំហើយអ្នកគ្នាអាចស៊ីចៃក្រហមបានមកហើយអ្នកគ្នាបាទបាទហើយវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងអ្នកគ្នាគ្រាន់តែចង់បង្ហាញដល់គ្នានៅកូនពួក Red Fancy ដែលខ្ញុំធ្វើបាន Facebook ហើយឃើញថាកូននេះបានច្រើនច្រើនបាទអញ្ចឹងយើងចាំមើលតទៅមុខទៀតសង្ឃឹមថាយើងនៅសល់ច្រើនចុះបាទសល់ដូចនៅពីតូចបាទបាទហ្នឹងហើយតោះគ្នាវីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងបាទអរគុណជួបគ្នានៅវីដេអូក្រោយបាទអរគុណ